បាទជំរាបសួរបងប្អូនអរគ្នាខ្ញុំសូមលើកឡើងទៅទៅនឹងការព្យាយាមដែលខុសដូចជាសេចក្តីស្រឡាញ់កាលណាយើងស្រឡាញ់មនុស្សដែលគ្មានបេះដូងអត់បានផលប្រយោជន៍ទេបរិច្ចាគលះបង់អស់ទាំងខ្លួនទៅទៀតតែគេគ្មានអារម្មណ៍គ្មានចិត្តអីបន្តិចផងអញ្ចឹងទៅទេខាតពេលខាតវេលាបាទមួយទៀតដូចជាអ្នកព្រោះដែលព្រោះស្រូវនៅលើដីថ្មអញ្ចឹងដេកសង្ឃឹមថានឹងបានផលបាទมันអាចទេបាទមួយទៀតហាក់ដូចជាយើងប្រឹងស្រោចទឹកទៅលើដើមឈើនឹងពុកឈើងាប់បាទអញ្ចឹងវាអាចដុះបានទេការព្យាយាមបែបនេះគឺខាតឲ្យឆោតដូច្នេះទៅឆ្លាតទៅរៀនឆ្លាតតិចមិនមែនថាគ្រប់ទាំងការព្យាយាមសុទ្ធតែល្អនោះទេបាទអរគុណច្រើន